ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើនំប៉័ងប័ររសជាតិស្លឹកតើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើនំប៉័ងប័រនេះងាយៗដែលបងប្អូនអាចធ្វើបាននៅផ្ទះញ៉ាំជាមួយនឹងគ្រួសារបើនេះជាលើកដំបូងដែលបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច like និង subscribe ម្នាក់មួយផងហើយបងប្អូនក៏អាចតាមដានខ្ញុំតាម Facebook ឬក៏តាម Instagram ក៏បានដែរតោះកុំឲ្យបងប្អូនចាំយូរយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំមានដូចជាទឹកដោះគោក្តៅឧណ្ហៗម្សៅមីស្ករអំបិលប័រខ្លះពងទា1គ្រាប់រសជាតិស្លឹកតើយហើយនិងមេនំប៉័ងរីឯរសជាតិស្លឹកតើយដបនេះបងប្អូនអាចជាវបាននៅក្នុងផ្សារអាស៊ីឬក៏ផ្សារទំនើបនៅក្នុងស្រុកខ្មែរក៏មានដែរមុនដំបូងមកអស់ខ្ញុំនឹងថ្លឹងម្សៅមីឲ្យបងប្អូនមើលខ្ញុំប្រើម្សៅ all purpose flour ឬក៏គេហៅថាម្សៅមីក្នុងភាសាខ្មែរបងប្អូននឹងត្រូវការម្សៅមីវាស់ជាពែងបារាំង2ពែងកន្លះឬក៏350ក្រាមឬក៏3ខាំកន្លះជួនកាលនៅពេលដែលបងប្អូនយកពែងទៅវាស់វាពិបាកបន្តិចនៅក្នុងការយើងវាល់វានៅពេលដែលយើងដាក់ទឹកដោះគោចូលប៉ុន្តែបើបងប្អូនអាចថ្លឹងវានឹងងាយស្រួលជាងហើយនេះជាទឹកដោះគោខ្ញុំនឹងយកវាទៅថ្លឹងផងដែរបើយើងវាស់ជាពែងបារាំងយើងត្រូវការកន្លះពែងហើយនឹង2ស្លាបព្រាបាយបើយើងយកវាទៅថ្លឹងវាមានទម្ងន់165ក្រាមបន្ទាប់ពីយើងយកទឹកដោះគោចេញពីទូទឹកកកបងប្អូននឹងត្រូវកម្ដៅវាក្នុង microwave ក្នុងរយៈពេល30វិនាទីបន្ទាប់ពីបងប្អូនយកទឹកដោះគោនឹងទៅកម្ដៅនៅក្នុង microwave ទឹកដោះគោនឹងឥឡូវវាគួរតែក្ដៅឧណ្ហៗបងប្អូននឹងត្រូវការចានធំមួយហើយចាក់វាចូលហើយនេះជាមេនំប៉័ង1ស្លាបព្រាកាហ្វេឬក៏4ក្រាមស្ករស4ស្លាបព្រាបាយឬក៏70ក្រាមបន្ទាប់មកបងប្អូននឹងកូរវាឲ្យសព្វចូលគ្នាល្អឲ្យរលាយស្ករហើយបន្ទាប់មកបងប្អូននឹងយកវាទៅគ្របជាមួយនឹងថង់ផ្លាស្ទិកនៅពេលដែលយើងធ្វើនំប៉័ងហ្នឹងយើងត្រូវតែយកទឹកដោះគោក្តៅឧណ្ហៗហ្នឹងលាយជាមួយនឹងមេនំប៉័ងនិងស្ករហ្នឹងបិទវាទុកក្នុងរយៈពេល5នាទីយើងធ្វើបែបនេះដើម្បីឲ្យមេនំប៉័ងហ្នឹងវារស់ឡើងឬក៏វាងើបឡើងបន្ទាប់ពី5នាទីថង់ដែលយើងយកទៅក្រោបហ្នឹងវានឹងស្រអាប់ហើយបើសិនជាបងប្អូនមើលទៅក្នុងទឹកដោះគោហ្នឹងមើលចិត្តបន្តិចបងប្អូននឹងឃើញថាមានពពុះនៅលើទឹកដោះគោបន្ទាប់មកបងប្អូននឹងដាក់ពងទាមួយគ្រាប់ហើយគ្រាប់ពងទាមួយនេះជាគ្រាប់ពងទាធំអំបិល1ស្លាបព្រាកាហ្វេឬក៏5ក្រាមហើយនេះជារសជាតិស្លឹកតើយខ្ញុំដាក់កន្លះស្លាបព្រាកាហ្វេឬក៏បងប្អូនអាចដាក់ច្រើនជាងហ្នឹងក៏បានដែរហើយបន្ទាប់មកបងប្អូននឹងកូរវាឲ្យសព្វចូលគ្នាល្អបន្ទាប់ពីបងប្អូនកូរវាឲ្យសព្វចូលគ្នាល្អហើយបងប្អូននឹងអាចដាក់ម្សៅមីចូលនេះជាម្សៅមី2ពែងកន្លះរបស់បារាំងឬក៏3ខាំកន្លះនៅពេលដែលយើងយកវាទៅថ្លឹងមុនដំបូងបងប្អូនអាចចាក់ម្សៅមីពាក់កណ្ដាលចូលសិនទៅឈើដែលមានប្រហោងនេះនៅពេលដែលយើងយកវាទៅកូរលាយចូលគ្នានឹងវានឹងពិបាកបេះយកម្សៅចេញណាស់ដូច្នេះនៅពេលដែលបងប្អូនយកវែកអីរឹងមួយមកកូរវាល្អជាងបងប្អូនកូរម្សៅដែលយើងដាក់ពាក់កណ្ដាលហ្នឹងឲ្យសព្វចូលគ្នាបន្តិចទៅបន្ទាប់មកយើងនឹងអាចដាក់ម្សៅថែមចូលទៀតបន្ទាប់ពីបងប្អូនកូរវាឲ្យសព្វចូលគ្នាបន្តិចបន្ទាប់មកបងប្អូនអាចចាក់ម្សៅមីដែលនៅសល់នោះទាំងអស់ចូលទៅមុនដំបូងហ្នឹងបងប្អូននឹងយកឈើហ្នឹងទៅកូរវាឲ្យសព្វចូលគ្នាល្អទៅមុននឹងយើងយកដៃយើងទៅឆ្លីម្សៅហ្នឹងបងប្អូននឹងកូរវាឲ្យសព្វចូលគ្នាក្នុងរយៈពេល1នាទីមុននឹងយើងដាក់ប័រចូល
នៅពេលដែលបងប្អូនកំពុងតែកូរហ្នឹងវានឹងរាងស្អិតបន្តិចដោយសារឥឡូវហ្នឹងវាអត់ទាន់មានប៊ឺដែលយើងបានដាក់ចូលទេបន្ទាប់ពីបងប្អូនបានលាយម្សៅច្របល់ម្សៅហ្នឹងឲ្យក្លាយជាដុំអញ្ចឹងហើយបងប្អូននឹងដាក់ប៊ឺដែលអត់មានជាតិអំបិល3ស្លាបព្រាបាយឬក៏50 grams ប៊ឺនេះខ្ញុំយកទៅកម្ដៅនៅក្នុង microwave ក្នុងរយៈពេល10 វិនាទីប៉ុន្តែកុំកម្ដៅវាឲ្យវារលាយឲ្យវានៅដុំៗអញ្ចឹងបងប្អូនបើសិនជាបងប្អូនយកប៊ឺហ្នឹងទៅកម្ដៅក្នុង microwave ហើយវារលាយអស់នៅពេលដែលបងប្អូនចាក់វាចូលនៅពេលដែលបងប្អូនយកដៃទៅឆ្លីវានឹងស្អិតមែនតែនបើបងប្អូនកម្ដៅវាតាមមួយផ្លែតហើយយើងយកវាទៅដាក់នៅក្នុងម្សៅដែលវាដុំអញ្ចឹងនៅពេលដែលយើងយកដៃទៅឆ្លីវាអត់សូវស្អិតទេបន្ទាប់ពីបងប្អូនដាក់ប៊ឺចូលហ្នឹងបងប្អូនអាចយកឈើត្រប៉ែតហ្នឹងលាបវាឲ្យសព្វចូលគ្នានឹងសាច់នំហ្នឹងទៅហើយបន្ទាប់មកបងប្អូននឹងយកដៃទៅឆ្លីវានៅក្នុងចានហ្នឹងក្នុងរយៈពេល2នាទីម៉ោងសរុបដែលយើងនឹងត្រូវការឆ្លីម្សៅហ្នឹងយើងនឹងត្រូវការពេល7នាទីប៉ុន្តែមុនដំបូងបងប្អូននឹងឆ្លីម្សៅហ្នឹងនៅក្នុងចានហ្នឹងក្នុងរយៈពេល2នាទីសិនដើម្បីឲ្យម្សៅហ្នឹងវាសព្វចូលគ្នាល្អបន្ទាប់ពីបងប្អូនបានឆ្លីវាក្នុងរយៈពេល2នាទីនៅក្នុងចានហ្នឹងម្សៅហ្នឹងវានឹងចូលគ្នាល្អហើយបន្ទាប់មកបងប្អូននឹងយកវាចេញពីចានហើយយកវាមកដាក់លើក្តារអីមួយដើម្បីឆ្លីវាបន្ថែមទៀតក្នុងរយៈពេល5នាទីទៀតឥឡូវម្សៅហ្នឹងវាចូលសព្វគ្នាបន្តិចហើយបន្ទាប់ពី2នាទីឥឡូវយើងនឹងយកវាមកដាក់នៅលើក្តារហ្នឹងដើម្បីយើងឆ្លីវាដើម្បីម្សៅហ្នឹងឲ្យវាឡើងល្អហើយចូលសព្វគ្នាល្អបងប្អូនត្រូវតែឆ្លីវានៅលើហ្នឹងក្នុងរយៈពេល5នាទីបងប្អូនត្រូវតែឆ្លីវារហូតដល់តែសាច់នំហ្នឹងវារាងស្វិតបន្តិចហើយវិធីដែលបងប្អូនអាចឆ្លីម្សៅបងប្អូនប្រើកែងបាតដៃហ្នឹងរុញវាចុះឡើងដូចខ្ញុំធ្វើទៅបន្ទាប់ពី5នាទីខ្ញុំធានាថាបងប្អូននឹងឡើងសាច់ដុំហើយនេះបន្ទាប់ពី3នាទីនៅពេលដែលយើងបេះវាចេញវាដាច់អញ្ចឹងបានន័យថាវាអត់ទាន់ល្អទេហើយដើម្បីកុំឲ្យដៃយើងវាហត់ឬក៏ឈឺហ្នឹងបងប្អូនអាចប្រើដៃទាំងពីរដើម្បីឆ្លីវាក៏បានដែរបន្ទាប់ពីបងប្អូនឆ្លីវា2នាទីទៀតសរុប5នាទីនៅលើជ្រុញហ្នឹងបន្ទាប់មកវានឹងស្វិតល្អហើយពេលខ្ញុំឆ្លីម្សៅហ្នឹងថ្ងៃហ្នឹងឆ្លីចុះឆ្លីឡើងឆ្លីរួចទៅចង់ចុកដៃឡើងសាច់ដុំមែនតែនបន្ទាប់ពីបងប្អូនបានឆ្លីវាហើយសាច់នំហ្នឹងវាស្វិតល្អបងប្អូនអាចបត់វាមូលអញ្ចឹងទៅហើយបន្ទាប់មកដាក់ចូលចានវិញយើងនឹងក្រោបវាទុកក្នុងរយៈពេល2ម៉ោងបងប្អូនបត់វាឲ្យវារលោងខាងលើទៅហើយបន្ទាប់មកដាក់ចូលចានហើយយើងនឹងយកថង់ប្លាស្ទិកហ្នឹងមកក្រោបវាយើងនឹងទុកវាចោលក្នុងរយៈពេល2ម៉ោងឲ្យសាច់នំហ្នឹងវាឡើង1គុណនឹង2ខ្ញុំប្រើចានមួយនេះដើម្បីដាក់សាច់នំហ្នឹងដើម្បីយកវាទៅអាំងនៅក្នុង oven ហើយនេះជាខ្លាញ់ដែលខ្ញុំនឹងបាញ់វាពីលើកុំឲ្យសាច់នំហ្នឹងវាជាប់នៅលើចានហ្នឹងហើយទំហំចានបណ្ដោយវាមាន2ចម្អាមដៃហើយទទឹងវាមាន1ចម្អាមដៃហើយនេះជាម្សៅដែលយើងបានទុកចោលក្នុងរយៈពេល2ម៉ោងវាឡើងបានប៉ុណ្ណឹងបងប្អូនហើយម្សៅនេះនៅពេលដែលវាឡើងអញ្ចឹងនៅពេលដែលបងប្អូនយកដៃទៅកាន់ហ្នឹងវាទន់ល្អមែនតែនបន្ទាប់មកបងប្អូននឹងយកវាចេញពីចានហើយសង្កត់យកខ្យល់ចេញដើម្បីកុំឲ្យមានខ្យល់នៅក្នុងហ្នឹងហើយកុំដើម្បីកុំឲ្យសាច់នំហ្នឹងវាជាប់នៅលើជ្រុញហ្នឹងបងប្អូនអាចបាញ់ខ្លាញ់នៅលើជ្រុញហ្នឹងក៏បានដែរតាមពិតទៅជ្រុញហ្នឹងវាមិនគួរស្អិតទេដោយសារជ្រុញហ្នឹងខ្ញុំទើបតែលាងដោយអញ្ចឹងបានវាមានជាតិទឹកដូច្នេះខ្ញុំបានបាញ់ខ្លាញ់កុំឲ្យវាជាប់នៅលើជ្រុញហ្នឹងវាងាយស្រួលនៅក្នុងការយើងកាត់វាខ្ញុំអត់បានប្រើម្សៅថែមទេខ្ញុំប្រើខ្លាញ់ជំនួសដើម្បីឲ្យវាងាយស្រួលហើយកុំឲ្យខូចម្សៅផងដែរបងប្អូនអាចធ្វើប្រហោងធំដូចដែលខ្ញុំធ្វើអញ្ចឹង
ហើយបន្ទាប់មកបងប្អូនអាចផ្ដាច់វាចេញជាពីរហើយទាញវារាងទ្រវែងដូចខ្ញុំធ្វើអញ្ចឹងទៅនៅក្នុងទង្វែងហ្នឹងបងប្អូននឹងកាត់វាជា3ដុំបន្ទាប់ពីបងប្អូនយកដុំវែងហ្នឹងមកកាត់វាជា3ដុំបន្ទាប់មកបងប្អូនយកដុំតែមួយហ្នឹងមកកាត់វាជាដុំតូចចេញជា5ដុំតូចទៀតដូច្នេះដុំតូចដែលយើងនឹងត្រូវកាត់ហ្នឹងឲ្យវាចេញជា15ដុំជួនកាលនៅពេលដែលបងប្អូនកាត់វានឹងមិនអាចស្មើគ្នាទេប៉ុន្តែមិនថ្មីទេបងប្អូនយើងអាចស្មានមើលតាមនឹងទៅដោយសារខ្ញុំមានចិញ្ចៀនដូច្នេះខ្ញុំបានយកវាទៅថ្លឹងហើយនៅក្នុងហ្នឹងវាមានប្រហែលជា40ក្រាមទៅ45ក្រាមក្នុងមួយដុំបន្ទាប់មកយើងនឹងយកវាទៅធ្វើឲ្យរាងមូលយើងនឹងយកវាទៅដាក់លើថាសហ្នឹងវិធីដែលបងប្អូនអាចធ្វើវាឲ្យមូលស្អាតល្អមុនដំបូងបងប្អូននឹងច្បិចវាចូលគ្នាហើយប្រើដៃយើងហ្នឹងពវល់ចុះឡើងធ្វើឲ្យវាមូលអញ្ចឹងទៅហើយបន្ទាប់មកយើងត្រឡប់ក្រម៉ដែលយើងច្បិចចូលគ្នាហ្នឹងដាក់ផ្កាប់ទៅលើជ្រុញអញ្ចឹងទៅហើយពវល់វាដូចដែលខ្ញុំធ្វើអញ្ចឹងទៅវានឹងមូលល្អហើយបងប្អូនគួរតែផ្កាប់វាចុះអញ្ចឹងកុំដាក់ក្រម៉ហ្នឹងនៅខាងលើដើម្បីឲ្យវាស្អាតនៅពេលដែលវាឆ្អិនបងប្អូននឹងបន្តច្បិចហើយធ្វើឲ្យវាមូលដូចដែលខ្ញុំធ្វើអញ្ចឹងទៅហើយបន្ទាប់មកបងប្អូននឹងដាក់ក្នុងមួយជួរ3ហើយបងប្អូននឹងត្រូវការ5ជួរសាច់នំដែលយើងបានធ្វើវាឲ្យមូលហ្នឹងទាំងអស់វាមាន15ដុំយើងមើលពីទទឹងហ្នឹងវាមាន3នំនៅក្នុងមួយជួរយើងត្រូវការ5ជួរបន្ទាប់ពីបងប្អូនធ្វើវាឲ្យមូលហើយដាក់នៅក្នុងចានអញ្ចឹងហើយបងប្អូននឹងយកវាទៅគ្របជាមួយនឹងថង់ផ្លាស្ទិកបងប្អូននឹងទុកវាចោលមួយដងទៀតបងប្អូននឹងទុកវាចោលក្នុងរយៈពេល20នាទីបន្ទាប់មកបងប្អូនអាចបើកភ្លើងចង្ក្រានគេហៅថា oven ឬក៏នៅស្រុកខ្មែរគេហៅថាឡដើម្បីដុតនំប៉័ងហ្នឹងនេះជាចង្ក្រាន oven ចុច bake ហើយយើងនឹងកម្ដៅវាក្នុងសីតុណ្ហភាព375 Fahrenheit បន្ទាប់ពីយើងបានបើកចង្ក្រានហ្នឹងបើកឲ្យវាងុំល្អក្ដៅល្អនៅក្នុងតាមសីតុណ្ហភាពដែលខ្ញុំបានប្រាប់ហ្នឹង375 Fahrenheit ហើយនេះជាពងទាមួយគ្រាប់បន្ទាប់មកបងប្អូននឹងដាក់ទឹកដោះគោចូលចំនួន4ស្លាបព្រាបាយហើយបន្ទាប់មកបងប្អូននឹងកូរវាឲ្យសព្វចូលគ្នាល្អទឹកដោះគោហើយនឹងពងទានេះដែលយើងបានវាយវាចូលគ្នាហ្នឹងយើងនឹងយកវាទៅលាបនៅលើនំហ្នឹងមុននឹងយើងយកវាទៅអាំងនៅក្នុងរូបភាពទាំងពីរនេះមួយចំហៀងវាឡើងហើយមួយចំហៀងទៀតនេះវាអត់ទាន់ឡើងល្អបងប្អូនអាចប្រៀបធៀបបានទឹកដោះគោហើយនឹងពងទាដែលយើងបានវាយវាចូលគ្នាល្អបងប្អូននឹងយកវាទៅលាបនៅលើសាច់នំមុននឹងយើងយកវាទៅចម្អិនឬក៏ដុតហើយនេះជាកូនស្រីរបស់ខ្ញុំគាត់ចង់ជួយដូច្នេះគាត់នឹងលាបហើយបន្ទាប់មកខ្ញុំត្រូវតែកែតម្រូវខ្លះបងប្អូនអាចលាបវាពីលើហ្នឹងឲ្យបាន2-3ជាន់ទៅហើយខ្ញុំចង់ប្រាប់បងប្អូនថាទឹកពងទាទឹកដោះគោហ្នឹងវានឹងសល់បន្ទាប់មកបងប្អូនអាចវាយដាក់អំបិលអីចូលយកទៅចៀនក៏វាឆ្ងាញ់ដែរបន្ទាប់ពីយើងបានបើកភ្លើង oven ឬក៏ preheat oven ហ្នឹងវាឡើងរហូតដល់សីតុណ្ហភាព375 Fahrenheit ឬក៏180អង្សាសេបងប្អូននឹងដុតនំនៅធ្នើរខាងក្រោមហើយទុកធ្នើរខាងលើហ្នឹងការពារកុំឲ្យនំហ្នឹងវាឆាប់ខ្លោចហើយបងប្អូននឹងដុតវានៅក្នុង oven ដែលបាន preheat ហ្នឹងទៅ375 Fahrenheit ហ្នឹងក្នុងរយៈពេល17ទៅ19នាទីជួនកាលនៅពេលដែលវាសល់តែ2នាទីបងប្អូនអាចបើកវាមើលថាវាឆ្អិនឬក៏វាក្រហមខ្លាំងបើមិនទាន់ក្រហមខ្លាំងបងប្អូនអាចដុតវាក្នុងរយៈពេល2នាទីទៀតហើយបន្ទាប់មកវាជាការស្រេចហើយវានឹងឆ្អិនល្អដោយដែលខ្ញុំបង្ហាញបងប្អូនអញ្ចឹង
វាទៅតាមចង្ក្រានដែលបងប្អូនមានជួនកាលបងប្អូនអាចប្រើពេលវេលាយូរជាង19នាទីហើយជួនកាលក៏វាអាចប្រើពេលតែ17នាទីក៏វានឹងឆ្អិនល្អដែរបន្ទាប់ពីបងប្អូនយកវាចេញពីចង្ក្រានភ្លាមកុំអាញ៉ាំវានឹងក្តៅណាស់ទុកវាចោលក្នុងរយៈពេល5នាទីទៅមុននឹងយើងអាចលើកវាមកដាក់នៅលើធ្នើកុំឲ្យវាសើមឬក៏វាកុំឲ្យវាក្តៅឬក៏ទុកនៅក្នុងហ្នឹងក៏បានដែរឥឡូវរបៀបធ្វើនំប៉័ងប័ររសជាតិស្លឹកតើវាបានចប់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងអាចទស្សនាវីដេអូមួយនេះហើយបងប្អូនអាចធ្វើញ៉ាំនៅផ្ទះជាមួយនឹងគ្រួសារបានហើយបើបងប្អូនចូលចិត្តវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុច like share ជាមួយនឹងបងប្អូនទាំងអស់គ្នាផងហើយបើនេះជាលើកដំបូងដែលបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច subscribe ម្នាក់មួយផងបើសិនជាបងប្អូនចង់តាមដានខ្ញុំតាម Facebook ឬក៏តាម Instagram ក៏បានដែរខ្ញុំសូមអរគុណបងប្អូនច្រើនណាស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសង្ឃឹមថានឹងជួបបងប្អូននៅក្នុងវីដេអូថ្មីៗរបស់ខ្ញុំនៅថ្ងៃក្រោយទៀតសូមអរគុណបងប្អូនម្ដងទៀតហើយសូមជម្រាបលាសុខសប្បាយទាំងអស់គ្នាបាយបាយ